ចៅអនុប្រធានគណៈពង្រឹងអចិន្ត្រៃយ៍នៃស្រុកកោះធំខេត្តកណ្ដាលគឺលោកចៅតលបានប្រកាសថានឹងផ្ដល់នៅថវិកាក្នុងការសាងសង់នៅព្រះវិហារអ៊ីស្លាម2កន្លែងទៀតនៅក្នុងឃុំចំនួន2នៃស្រុកកោះធំខេត្តកណ្ដាលដោយចំណាយថវិកាប្រមាណជាង60លានចាដុល្លារអាមេរិកដោយថវិកានេះគឺបានមកពីសប្បុរសជនជាតិម៉ាឡេស៊ីចាតាមរយៈអង្គការក្រមប្រឹក្សាអ៊ីស្លាមអភិវឌ្ឍកម្ពុជាវិហារអ៊ីស្លាមចំនួន2កន្លែងដែលលោកប្រធានក្រុមការងារប្រកាសផ្ដល់ជូននេះគឺមួយស្ថិតនៅក្នុងឃុំកំពង់កុងស្រុកកោះធំដោយចំណាយថវិកាប្រមាណជា250,000ដុល្លារនិងមួយកន្លែងទៀតស្ថិតនៅក្នុងភូមិចាមក្រោមឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលចំណាយទឹកប្រាក់ប្រមាណជាជាង500,000ដុល្លារអាមេរិកចា៎ហើយអតិថិជនក្រោយអពីមាននៅការណែនាំចាអាដាមនាយកអជាស័យគឺអាដាមនាយអាដាមសេនីហ៊ីងប៊ុនអៀងចាឯងក្នុងនោះគឺលោកអនុប្រធានក្រុមការងារគឺបានបញ្ជាក់ថាអំណោយព្រះវិហារចំនួន2កន្លែងនេះគឺជាការលើកទឹកចិត្តទៅដល់បងប្អូនខ្មែរអ៊ីស្លាមដែលលោកបានគាំទ្រនិងស្រឡាញ់នៃកណៈបកប្រជាជនកម្ពុជាជាពិសេសគឺការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនាពេលកន្លងនេះហើយបងប្អូនខ្មែរអ៊ីស្លាមនៅក្នុងស្រុកកោះធំទាំងមូលក៏មានការយកចិត្តទុកដាក់ចាពីក្រមការងារគណៈបកប្រជាជនកម្ពុជាក៏ដូចជាអង្គការនានាចាដូចភ្លៀងរលឹមនោះដែរក្រៅពីចោះត្រួតពិនិត្យនៅទីតាំងសម្រាប់ការសាងសង់ព្រះវិហារសម្រាប់បងប្អូនខ្មែរអ៊ីស្លាមទាំងពីរខាងលើនេះគឺលោកចៅតលក៏បានចោះត្រួតពិនិត្យការសាងសង់នៅសាលារៀនពីរកន្លែងផ្សេងទៀតដែលជាអំណោយរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងសម្ដេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននឹងចោះត្រួតពិនិត្យមើលនៅវិហារអ៊ីស្លាមដែលកំពុងសាងសង់ដែលក្រុងនឹងសម្ពោធដាក់ឲ្យប្រើប្រាស់នាពេលខាងមុខនេះក្រោមអធិបតីភាពរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីផងដែរ